ជំរាបសួរស្វាគមន៍ជាថ្មីមកកាន់ Channel របស់អូនសុមេតាថ្ងៃនេះផងដែរអូនសុមេតានិងអូនសុខេម៉ាមានវីដេអូថ្មីមួយទៀតហើយចែកជូនបងប្អូនកុមារាកុមារីទស្សនាតែសូមកុំភ្លេចជួយចុច Subscribe Channel របស់អូនសុមេតាម្នាក់មួយផងណាកលេចមើលប្លង់ទេសភាពមួយនេះគឺពិតជាស្អាតមែនទែនហើយខ្ញុំជឿថាបងប្អូនមួយចំនួនធំគឺពិតជាបានទៅទស្សនានៅភ្នំឧទ្យានជាតិបូកគោជាក់ជាមិនខាន អញ្ចឹងវីដេអូនេះផងដែរខ្ញុំគ្រាន់តែថតអំពីសកម្មភាពរបស់កូនកូនក៏ដូចជាបាទមនុស្សម្នាទៅមើលទៅទស្សនាហ្នឹងគឺច្រើនមែនទែននៅលើកន្លែងសន្តាគារចាស់មួយនេះបាទគឺអឺល្បីត្រង់ថាយើងអាចទៅចាប់ពពកបានហើយទៅពេលនេះគឺពិតជាបានចាប់ពពកពិតប្រាកដមែនបងប្អូនដោយសារតែមេឃសទុំហើយទៅជក់មើលទៅបាទមានទាំងព្រិលមានទាំងពពកអីអាចឲ្យយើងទស្សនាពីលើទៅបាទគឺ បែកផ្សែងពេញអាគារតែម្ដងព្រោះដោយសារតែអត់មានបើកថ្ងៃទេមេឃអាប់អួរគឺកំពុងតែរោចង់ភ្លៀងបងប្អូនណាហើយនេះគឺជាសកម្មភាពយើងនាំគ្នាជ្រោកភ្លៀងហើយបងប្អូនបន្ទាប់ពីថតបាទចាប់ពពកមិនទាន់បានមួយសន្ទុះធំផងមេឃក៏បានធ្លាក់ភ្លៀងមកតែម្ដងបងប្អូនអញ្ចឹងខ្ញុំអត់បានថតច្រើនទេបងប្អូនដោយសារតែគាត់តែចង់បង្ហាញពីទស្សនភាពតិចតិចតែប៉ុណ្ណោះដោយសារតែ មានឱកាសយើងនឹងទៅម្ដងទៀតបងប្អូនដោយសារតែមេឃភ្លៀងណាអញ្ចឹងយើងមិនបានថតច្រើនបងប្អូនអធ្យាស្រ័យមែនតើណាហើយបង្វែរអារម្មណ៍បងប្អូនមកទស្សនាអំពីសកម្មភាពដើរលេងមួយកន្លែងទៀតរបស់អូនសុខេម៉ានិងអូនសុមេតាដូចគ្នាបងប្អូនក៏លេចមើលទៅអណ្ដើកនេះសិតតែអណ្ដើកភ្នំបងប្អូនច្រើនមែនទែនមកមានមេធំមួយហើយកូនវាឡើងញឹកញីបងប្អូនជាពិសេសទៀតនោះគឺមានទាំងបាក់សីទៀតបាទនៅនេះបាទហើយក៏ដូចជាមានតាំងពីសត្វឆ្លុះបាទឆ្លុះនឹងគឺច្រើនមែនទែនបងប្អូនបាទគេធ្វើរបងបាំងបាត់ហើយយើងមើលអត់ឃើញច្បាស់ទេដោយសារតែនេះខ្ញុំថតតាមប្រឡោះរបងឫស្សីបងប្អូនអញ្ចឹងបន្ទាប់ពីការដើរកំសាន្តតាមភ្នំហើយយើងក៏មកបើលេងទឹកបន្ថែមទៀតអញ្ចឹងណាបងប្អូនណាអញ្ចឹងដោយសារតែកូនកូនចង់លេងទឹកបាទឥឡូវនាំមកលេងទឹកធ្លាក់ថ្មក្រាលបងប្អូនតែចៃដន្យដោយសារតែទឹកអត់សូវស្អាតទេព្រោះពីយប់គឺមានភ្លៀងបងប្អូនបន្ទាប់ពីភ្លៀងយប់ឡើងព្រឹកឡើងយើងទៅតែម្ដងបងប្អូនអញ្ចឹងធ្វើឲ្យទឹកវាល្អក់អត់សូវស្អាតអត់ថ្លាទេបងប្អូនអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងទៅទស្សនាវត្តលោកតាសុតណាបងប្អូនអញ្ចឹងកូនទាំងពីរនេះបាទគ្រាន់តែទៅដល់ហ្នឹងគឺអត់មានគិតអីច្រើនទេបងប្អូនដើរពេញតែនឹងតែម្ដងបងប្អូនពេញទីធ្លាវត្តតែម្ដងបាទអត់មានខ្វល់អ្នកណាទាំងអស់អ្នកណាទៅណាទៅទៅដឹងតែដើរតែពីអ្នកបងប្អូនសប្បាយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនណាហើយបើសិនជាចូលចិត្តស្រឡាញ់អូនសុមេតាក៏ដូចជាពេញចិត្ត Channel របស់ខ្ញុំសុមេតាជួយ Subscribe អ្នកមួយផងណាអរគុណច្រើន។